បាទនេះគឺជាសាប៊ូរបស់យើងបងប្អូនបាទសាប៊ូរបស់យើងអត់មានស្ថានភាពកាត់ទេឥឡូវនេះសាប៊ូរបស់យើងជ្រះហើយបងប្អូនបាទឥឡូវនេះដល់វាជំរះហើយបងប្អូនបាទយើងជំរះជាមួយនឹងសាប៊ូអ៊ីស្ត្រាវបាទខ្ញុំដឹងថាសាប៊ូអ៊ីស្ត្រាវនឹងជ្រះបានទេអត់បាទមើលមើលឥឡូវនេះខ្ញុំមានទឹកមួយកែវហើយខ្ញុំដាក់សាប៊ូអ៊ីត្រាវឲ្យមកជំរាបមើលតែជ្រះដែរឬអត់អាខ្ញុំដាក់មួយស្លាបព្រាបាទនេះគឺជាសាប៊ូរបស់យើងបងប្អូនបាទសាប៊ូរបស់យើងអត់មានថាទឹកកាត់ទេបាទយើងអាចយកលុបមុខក៏បាន ទៀត យកអាចយកលុបមុខក៏បានបាទយកបោកក្អៅក៏បានបងប្អូនបាទសាប៊ូរបស់យើងគឺគុណភាពធានាជូនល្អបាទបាទកាន់តែប្រើកាន់តែធ្វើឲ្យសាច់កណាត់ភ្លឺកាន់តែ ចាតិចតិចកូន បាទបងប្អូនតាមដានមើលកុំព្រិចគ្នាសោះយកហើយហើយបងប្អូននេះចាយដិតមុខក៏អត់មានបញ្ហា ជំនួយជំនួយការនេះរៀងអាលាក់អាឡក់ បាទអត់មានបញ្ហាបាទមើលចាក់ឥឡូវជ្រះហើយបាទឥឡូវនេះសាប៊ូរបស់យើងជ្រះហើយបងប្អូនសាប៊ូឲ្យចាំបាទនេះបាទល្អមែនទេណាបងប្អូនល្អមែនទេណា